ជាកិច្ចចាប់ផ្ដើមលោកឈឹមសុមេតនិងលោកភីសុភាដាសូមជូនដើមរឿងព័ត៌មានសំខាន់សំខាន់នៅរាត្រីនេះគណៈវិនិច្ឆ័យកាត់ក្តីឲ្យអតីតប្រធានក្រុមអ្នកឃោសនាបោះឆ្នោតឲ្យលោកត្រឹមជាប់ទោសនៅពេលដែលអតីតមេធាវីរបស់លោកប្រធានរដ្ឋប្តីសារភាពថាមានទោសសមាជិកប្រសិទ្ធិអាមេរិកមួយរូបស្នើ IOS ឲ្យផ្សព្វផ្សាយឯកសារប្រកាសពន្ធប្រាក់ចំណូលរបស់មន្ត្រីកម្ពុជាកម្ពូលអគ្គមេបញ្ជាការនៃកងកម្លាំង USFK ហៅសមយុទ្ធយុទ្ធរួមគ្នារវាងសហរដ្ឋអាមេរិកនិងប្រទេសកូរ៉េខាងត្បូងថាជាឧបករណ៍នយោបាយមួយអ្នកជំនាញថាការធ្វើពាណិជ្ជកម្មជួងថ្មរបស់កូរ៉េខាងជើងជាការរំលោភលើទណ្ឌកម្មអន្តរជាតិនៅក្នុងកម្មវិធីផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានសេចក្តីរាយការណ៍ជាបន្តបន្ទាប់ដូចតទៅតុលាការកំពូលសម្រេចបន្តឃុំខ្លួនលោកកឹមសុខាប្រធានគណៈបកប្រឆាំងក្នុងពន្ធនាគារក្រោយបញ្ចប់សវនកម្មលោកផៃហេងមេធាវីការពារក្តីមួយរូបរបស់លោកកឹមសុខាបានលើកឡើងថាព្រោះមកតុលាការមិនសម្រេចដោះលែងអញ្ចឹងយើងមានការសោកស្ដាយចំពោះលទ្ធផលបែបមិននេះតុលាការភ្នំពេញក៏ហៅអតីតមេបកប្រឆាំងលោកសំរងស៊ីឲ្យចូលខ្លួនបំភ្លឺរឿងក្តីប្រមាថព្រះមហាក្សត្រការិយាល័យសិទ្ធិមនុស្សអង្គការសហប្រជាជាតិនៅកម្ពុជាសាទរការដោះលែងសកម្មជនដីធ្លីនិងអ្នកសារព័ត៌មានលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតនិងលោកភីសុភាដាចាសសូមអញ្ជើញលោកសុមេតជាមុនអរគុណលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បានសោកស្ដាយដល់ការផ្ដន្ទាទោសការពីថ្ងៃអង្គារអំពីការចាប់ប្រកាន់បទឧក្រិដ្ឋសពន្ធទៅលើលោក Paul Manafort អតីតអ្នកចាត់ចែងការឃោសនាបោះឆ្នោតរបស់លោកដែលនៅពេលនេះប្រឈមនឹងការជាប់គុករាប់ទសវត្សរ៍លោកត្រឹមបាននិយាយប្រាប់ពួកអ្នកកសែតនៅឯចំណតយន្តហោះ Jaeger ក្នុងទីក្រុង Charleston រដ្ឋ West Virginia ថាវាជាអ្វីមួយគួរឲ្យសោកស្ដាយណាស់ដែលបានកើតមានឡើងលោកបាននិយាយបន្ថែមថាលោកមានអារម្មណ៍មិនល្អសោះចំពោះលោក Manafort ដែលគណៈវិនិច្ឆ័យមួយបានពីបាត់ចាប់ប្រកាន់8ខោអំពីការបោកបន្លំនៅក្រោយរយៈពេលពិភាក្សាគ្នា4ថ្ងៃមកគណៈវិនិច្ឆ័យនៅក្នុងទីក្រុង Alexandria រដ្ឋ Virginia មិនអាចសម្រេចជាឯកច្ឆន្ទអំពីការចាប់ប្រកាន់10ខោទៀតទេហើយចក្រមបានប្រកាសអំពីការជំរះក្តីមិនត្រូវអំពីខនៃការចាប់ប្រកាន់ទាំងនោះបញ្ហាខាងផ្លូវច្បាប់មួយទៀតដែលអាចមានភាពធ្ងន់ធ្ងរសម្រាប់លោកត្រឹមមានឡើងនៅពេលជាមួយគ្នានឹងការដាក់ទោសលោក Manafort នៅពេលដែលលោក Michael Cohen ដែលជាមេធាវីផ្ទាល់ខ្លួនយូរមកហើយរបស់លោកបានសារភាពថាមានទោសអំពីការចោទប្រកាន់ជាច្រើនហើយលោកបាននិយាយថាការបង់ប្រាក់បំបិតមាត់ស្ត្រី២នាក់សម្រាប់គុលមនងចំបងក្នុងការធ្វើឲ្យមានអតិពលលើការបោះឆ្នោតបានត្រូវបញ្ជាឲ្យធ្វើឡើងដោយលោកត្រឹមដែលជាបេក្ខជនប្រធានាធិបតីសហរដ្ឋអាមេរិកកាលពីឆ្នាំ2016សមាជិកប្រសិទ្ធិអាមេរិកលោកស្រី Elizabeth Warren បានស្នើឲ្យមានកំណែទម្រង់មួយដើម្បីប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយរបស់រដ្ឋាភិបាលដោយដាក់កំហិតថ្មីលើការបញ្ចុះបញ្ចូលគោលនយោបាយបង្កើតច្បាប់គ្រប់គ្រងលើការទុកដាក់និងបង្ហាញនៅហិរញ្ញវត្ថុដោយមន្ត្រីរដ្ឋាភិបាលនិងបង្កើតនៅវិធានការដំឡាភាពនានាដើម្បីជួយដំណឹងឲ្យបានប្រសើរជាងនេះដល់សាធារណជនអំពីថាតើគោលនយោបាយត្រូវបានធ្វើឡើងយ៉ាងដូចម្តេចសមាជិកប្រសិទ្ធិខាងគណៈបកប្រជាធិបតេយ្យប្រចាំរដ្ឋ Massachusetts រូបនេះបាននិយាយថាការផ្លាស់ប្ដូរនេះនឹងដោះស្រាយអ្វីដែលលោកស្រីហៅថាជាផ្នែកអាក្រក់បំផុតនៃវិធីដែលទឹកលុយមានឥទ្ធិពលលើរដ្ឋាភិបាលក្រុង Washington នៅពេលបច្ចុប្បន្ននេះលោកស្រីបានបញ្ជាក់ដូច្នេះនៅពេលដែលលោកស្រីពិភាក្សាអំពីសំណើច្បាប់កំណែទម្រង់នេះរបស់លោកស្រីកាលពីថ្ងៃអង្គារម្សិលមិញនៅឯក្លឹបសារព័ត៌មានជាតិក្នុងរដ្ឋធានី Washingtonក្នុងចំណោមសំណើទាំងអស់របស់លោកស្រីចំណុចមួយគឺស្នើឲ្យទីភ្នាក់ងារសេវាប្រាក់ចំណូលក្នុងប្រទេសដែលហៅកាត់ថា IRS ផ្សព្វផ្សាយនូវការប្រកាសពន្ធលើប្រាក់ចំណូលរបស់ប្រធាននាយកប្តីអនុប្រធាននាយកប្តីនិងសមាជិកសភាក៏ដូចជាពន្ធលើប្រាក់ចំណូលនៃអាជីវកម្មឬក៏អង្គការមិនរកប្រាក់កម្រៃនានាដែលបេក្ខជនទាំងនោះគ្រប់គ្រងផងដែរសម្រាប់អ្នកដែលចង់ធ្វើជាប្រធាននាយកប្តីឬអនុប្រធាននាយកប្តីអ្នកទាំងនោះតម្រូវឲ្យផ្សព្វផ្សាយនូវការប្រកាសពន្ធប្រាក់ចំណូលរបស់ខ្លួនក្នុងរយៈពេល8ឆ្នាំចុងក្រោយនេះ
នាពេលបច្ចុប្បន្ននេះឯកសារប្រកាសពន្ធទាំងនោះគឺជាលក្ខណៈឯកជនហើយទីភ្នាក់ងារ IRS មិនមានសិទ្ធិផ្សព្វផ្សាយឯកសារទាំងនោះជាសាធារណៈទេប៉ុន្តែបេក្ខជននីមួយនីមួយអាចនឹងជារឿយៗស្ម័គ្រចិត្តផ្ដល់ឯកសារទាំងនេះនៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតប្រធាននាយកដីឆ្នាំ2016លោក Donald Trump ដែលកាលនោះជាបេក្ខជនខាងគណៈបក្សសាធារណរដ្ឋមិនបានផ្សព្វផ្សាយឯកសារប្រកាសពន្ធប្រាក់ចំណូលរបស់លោកទេប៉ុន្តែសម្រាប់លោកស្រី Hillary Clinton បេក្ខជនខាងគណៈបក្សប្រជាធិបតេយ្យវិញគឺបានបង្ហាញនៅឯកសារទាំងនេះពីឆ្នាំ2007ដល់ឆ្នាំ2015អរលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington នៅថ្ងៃពុធនេះលោកអគ្គមេបញ្ជាការកងកម្លាំងសហរដ្ឋអាមេរិកក្នុងប្រទេសកូរ៉េហៅកាត់ថា USFK បានកាត់បន្ថយឲ្យនៅតិចបំផុតផលប៉ះពាល់នៃការផ្អាកសមយុទ្ធយោធារវាងសហរដ្ឋអាមេរិកនិងប្រទេសកូរ៉េខាងត្បូងអំពីការប្រងព្រៀបរបស់ក្រុមទាហានហើយលោកបានមានប្រសាសន៍ថាសមយុទ្ធរួមគ្នាការពីប៉ុន្មានឆ្នាំមុននេះបានត្រូវប្រើប្រាស់ដើម្បីដាក់ឲ្យមានគំនិតសង្កត់លើប្រតិកម្មកាំងជើងឲ្យធ្វើការចរចាខាងការទូតលោកឧត្តមស្នេហ៍ Vincent Brooks ជាអគ្គមេបញ្ជាការនៃកងកម្លាំង USFK ទីបញ្ជាការអង្គការសហប្រជាជាតិនិងទីបញ្ជាការកងកម្លាំងរួមគ្នាដែលជាប្រព័ន្ធយោធារួមគ្នាត្រូវបង្កើតឡើងក្នុងប្រទេសកូរ៉េខាងត្បូងចាប់តាំងពីសង្គ្រាមកូរ៉េមកលោកដំស្នេហ៍ Brooks បានមានប្រសាសន៍ថាសកម្មភាពយោធារបស់យើងអាចត្រូវប្រើប្រាស់សម្រាប់បង្កើនឬកាត់បន្ថយគំនិតសកលយើងមានសម្ភារៈរហ័សរហួនមួយក្នុងដៃនៃពួកមេដឹកនាំនយោបាយរបស់យើងកាលពីពេលមុនពួកមន្ត្រីយោធាសហរដ្ឋអាមេរិកបាននិយាយទទូចថាសមយុទ្ធរួមគ្នាទាំងនេះមានគោលដៅថែរក្សាការប្រុងប្រៀបកម្លាំងហើយមានភាពជាកិច្ចការពារដើម្បីធ្វើឲ្យរាដល់ការវាប្រហារដោយប្រទេសកូរ៉េខាងជើងបន្ទាប់ពីរដ្ឋាភិបាលក្រុងសេអ៊ូលបានប្រកាសថាក្រុមហ៊ុនកូរ៉េខាងត្បូងមួយចំនួនបាននាំចូលឈូងថ្មដោយខុសច្បាប់ពីប្រទេសកូរ៉េខាងជើងមកអ្នកជំនាញសាររដ្ឋអាមេរិកនានាមានការព្រួយបារម្ភអំពីការធ្វើពាណិជ្ជកម្មរបស់កូរ៉េខាងជើងដែលរំលោភលើទណ្ឌកម្មអន្តរជាតិទីភ្នាក់ងារសេវាគយកូរ៉េរបស់ប្រទេសកូរ៉េខាងត្បូងបានប្រកាសការពីដើមខែនេះថាក្រុមហ៊ុនកូរ៉េខាងត្បូង3បាននាំចូលឈូងថ្មដោយខុសច្បាប់ពីប្រទេសកូរ៉េខាងជើងដែលឈូងថ្មទាំងនោះត្រូវបានផ្ទេរនៅឯកំពង់ផែរុស្ស៊ីដែលនេះជាការរំលោភលើសេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានអនុម័តសេចក្តីសម្រេចមួយកាលពីថ្ងៃទី5ខែសីហាឆ្នាំ2017ដើម្បីហាមឃាត់កូរ៉េខាងជើងមិនឲ្យនាំចេញឈូងថ្មដែកសំណរនិងវត្ថុធាតុដើមផ្សេងទៀតសេចក្តីសម្រេចមួយទៀតដែលបានអនុម័តកាលពីថ្ងៃទី22ខែធ្នូឆ្នាំ2017បានស្នើឲ្យប្រទេសជាសមាជិកអង្គការសហប្រជាជាតិរឹបអូសនិងត្រួតពិនិត្យនាវានានាដែលសង្ស័យថាបានដឹកជញ្ជូនវត្ថុដែលត្រូវបានហាមឃាត់ទាំងនោះអ្នកជំនាញនានាបានបញ្ជាក់ថាការនាំចូលដោយខុសច្បាប់របស់ក្រុមហ៊ុនកូរ៉េខាងត្បូងនៅឈូងថ្មពីប្រទេសកូរ៉េខាងជើងគឺជាការរំលោភយ៉ាងធ្ងន់ធ្ងរលើការដាក់ទណ្ឌកម្មរបស់អង្គការសហប្រជាជាតិជាបន្តបន្តទៅទៀតនេះ VOA មានជួនសេចក្តីរាយការណ៍ដូចតទៅតុលាការកំពូលសម្រេចបន្តឃុំខ្លួនលោកកឹមសុខាប្រធានគណៈបកប្រឆាំងក្នុងពន្ធនាគារតុលាការភ្នំពេញក៏ហៅអតីតមេបកប្រឆាំងលោកសំរងស៊ីឲ្យចូលខ្លួនបំភ្លឺរឿងក្តីប្រមាថព្រះមហាក្សត្រការិយាល័យសិទ្ធិមនុស្សអង្គការសហប្រជាជាតិនៅកម្ពុជាសាទរការដោះលែងសកម្មជនដីធ្លីនិងអ្នកសារព័ត៌មានហើយនៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយយើងខ្ញុំមានសេចក្តីរាយការណ៍ភាគទី2អំពីដំណើរការភាពភ័យខ្លាចនិងការព្រួយបារម្ភរបស់ប្រជាពលរដ្ឋគណៈកម្ពុជាជារដ្ឋឯកបកហើយនឹងសេចក្តីរាយការណ៍អំពីក្រមសង្គមស៊ីវិលនៅឥណ្ឌូនេស៊ីបារម្ភចំពោះការជ្រើសរើសអនុប្រធានាធិបតីរបស់លោកជូកូវីដូដូលោកនាងកំពុងស្ដាប់នឹងទស្សនាកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington នៅថ្ងៃពុធនេះ
តុលាការកំពូលបានសម្រេចបន្តឃុំខ្លួនលោកកឹមសុខាប្រធានគណៈបកប្រឆាំងឲ្យនៅក្នុងពន្ធនាគារដោយអះអាងថាដើម្បីការពារសុវត្ថិភាពរបស់ជនត្រូវចោទនិងជៀសវាងការមានភាពអសន្តិសុខក្នុងសង្គមក្រុមមេធាវីការពារក្តីឲ្យលោកកឹមសុខាលើកឡើងថាការបន្តឃុំខ្លួននេះធ្វើឲ្យប៉ះពាល់ដល់សិទ្ធិនិងសុខភាពកូនក្តីរបស់ពួកគេយ៉ាងធ្ងន់ធ្ងរកញ្ញាកាន់វិជ្ជការនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅក្រុមប្រឹក្សាជំនុំជម្រះតុលាការកំពូលនៅថ្ងៃពុធនេះប្រកាសច្រានចោលបណ្ដឹងសំណើក្រៅឃុំជុំទី2របស់លោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិដែលត្រូវបានតុលាការរំលាយដោយសម្រេចបន្តឃុំខ្លួនលោកក្នុងពន្ធនាគារដដែលក្នុងសវនាការរយៈពេលជិត1ម៉ោងដែលមិនមានវត្តមានរបស់លោកកឹមសុខាមេធាវីទាំង4រូបរួមមានអ្នកស្រីមេងសុភារីលោកច័ន្ទចេនលោកផែងហេងនិងលោកផាន់ចាន់ស័កបានស្នើឲ្យក្រុមប្រឹក្សាអង្គជំនុំជម្រះអនុញ្ញាតឲ្យលោកកឹមសុខាបាននៅក្រៅឃុំនិងធានាថាលោកកឹមសុខានឹងចូលរួមគ្រប់នីតិវិធីសវនាការទៅតាមការកោះហៅរបស់តុលាការក្នុងសវនាការដែលមិនអនុញ្ញាតឲ្យមានការថតរូបនិងសម្លេងក្រុមមេធាវីតំណាងលោកកឹមសុខាបញ្ជាក់ថាកូនក្តីរបស់ខ្លួនកំពុងមានជំងឺលើសឈាមនិងជំងឺឆ្អឹងត្បៀតសរសៃដែលត្រូវការការព្យាបាលនិងវះកាត់ដោយពេទ្យជំនាញជាបន្ទាន់ពួកគេបន្ថែមថាការបន្តឃុំខ្លួនលោកកឹមសុខាក្នុងពន្ធនាគាររហូតដល់ជិត1ឆ្នាំដោយមិនមានសវនាការគឺជាការឃុំខ្លួនដែលមិនសមហេតុផលនិងធ្វើឲ្យប៉ះពាល់ដល់សិទ្ធិនិងសុខភាពរបស់លោកកាន់តែធ្ងន់ធ្ងរមេបកជំទាស់លោកកឹមសុខាត្រូវបានសមត្ថកិច្ចសម្រុកចូលចាប់ខ្លួនពីក្នុងផ្ទះទាំងកណ្ដាលយប់រំលងអាធ្រាត្រកាលពីដើមខែកញ្ញាឆ្នាំ2017ដោយចោទលោកពីបទក្បត់ជាតិនិងបញ្ជូនលោកទៅឃុំក្នុងពន្ធនាគារត្រពាំងផ្លុកឯខេត្តត្បូងឃ្មុំដែលជាខេត្តមានព្រំប្រទល់ជាប់ប្រទេសវៀតណាមក្រោយការចាប់ខ្លួនលោកកឹមសុខាគណៈបកជំទាស់ដ៏ធំនៅកម្ពុជាត្រូវបានរំលាយចោលភ្លាមៗនិងមិនអនុញ្ញាតឲ្យចូលរួមការបោះឆ្នោតជាតិដល់ជំរងចម្រាស់កាលពីខែកក្កដាកន្លងទៅរហូតមកដល់ពេលនេះលោកកឹមសុខាត្រូវបានឃុំខ្លួនអស់រយៈពេលជិត1ឆ្នាំមកហើយដោយមិនត្រូវបានអនុញ្ញាតឲ្យមានការចូលសួរសុខទុក្ខក្រៅពីមេធាវីនិងក្រុមគ្រួសាររបស់លោកនោះទេយ៉ាងណាក៏ដោយអគ្គប្រិយអញ្ញាលោកអុកកឹមសិទ្ធលើកឡើងថាការអះអាងរបស់មេធាវីទាំងនោះមិនសមហេតុផលនិងបានស្នើឲ្យក្រុមប្រឹក្សាអង្គជំនុំជម្រះបន្តឃុំខ្លួនលោកកឹមសុខាដើម្បីការពារសុវត្ថិភាពរបស់ជនត្រូវចោទជៀសវាងអសន្តិសុខសង្គមនឹងថាពន្ធនាគារមានពេទ្យសម្រាប់ពិនិត្យនិងព្យាបាលជំងឺរបស់លោកកឹមសុខារួចហើយក្រោយបញ្ចប់សវនាការនឹងថយទៅពិភាក្សាអស់រយៈពេលជិត2ម៉ោងប្រធានក្រុមប្រឹក្សាអង្គជំនុំជម្រះគឺចៅក្រមគង់ស្រីមបានប្រកាសច្រានចោលបណ្ដឹងសំណើក្រៅឃុំជុំទី2របស់លោកកឹមសុខានិងសម្រេចដំកល់សាលដីការបស់សាលាឧទ្ធរទុកជាបានការដោយយោងមូលហេតុថាការសម្រេចរបស់សាលាឧទ្ធរមានភាពត្រឹមត្រូវតាមច្បាប់នឹងថាសេចក្តីសន្និដ្ឋានរបស់អគ្គប្រិយអញ្ញាតុលាការកំពូលសំស្របទទួលយកបានលោកគង់ស្រីមប្រធានក្រុមប្រឹក្សាអង្គជំនុំជម្រះតុលាការកំពូលប្រកាសក្នុងសាលសវនាការតាមន័យដើមថាសម្រាប់បដិសេធបណ្ដឹងសារទុករបស់មេធាវីលោកកឹមសុខាតម្កល់សាលីការប្រមទ័នរបស់សភាស៊ើបសួរសាលាឧទ្ធរទុកជាបានការទាំងមូលលោកផែងហេងមេធាវីមួយរូបដែលបានជួបលោកកឹមសុខាក្នុងពន្ធនាគារកាលពីថ្ងៃច័ន្ទប្រាប់អ្នកសារព័ត៌មានក្រោយបញ្ចប់សវនាការនៅខាងក្រៅតុលាការកំពូលថាមេធាវីសោកស្ដាយចំពោះការសម្រេចបន្តឃុំខ្លួនលោកកឹមសុខាខណៈដែលលោកកំពុងមានជំងឺត្រូវធ្វើការវះកាត់លោកបន្ថែមថាក្រុមមេធាវីនឹងជួបជាមួយលោកកឹមសុខាដើម្បីពិភាក្សាថានឹងត្រូវធ្វើអ្វីជាបន្តយើងយល់ថាជាការសោកស្ដាយចំនួនកូនក្តីដែរដែលសារតែអ្វីដែលមេធាវីបានលើកឡើងប្រឹងប្រែងមសុបាយដើម្បីបង្ហាញប៉ោះតាំងបង្ហាញអង្គហេតុនឹងគ្រប់គ្រាន់ដែរហើយប៉ុន្តែធ្វើម៉េចបើតុលាការមិនសម្រេចដោះលែងអញ្ចឹងយើងមានការសោកស្ដាយចំពោះលទ្ធផលបែបនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីចុងខែមីនាឆ្នាំ2018បានប្រកាសថាលោកនឹងបដោះលែងឬបន្ធូរបន្ថយទោសណាមួយឲ្យលោកកឹមសុខាជាដាច់ខាតគណៈសវនាការលោកកឹមសុខាកំពុងដំណើរការនៅព្រឹកនេះគេឃើញសមត្ថកិច្ចជាច្រើនសិបនាក់បានបិទផ្លូវនិងហាមឃាត់មិនឲ្យប្រជាពលរដ្ឋធ្វើដំណើរកាត់តុលាការកំពូលនោះទេវត្តមានរបស់អ្នកសារព័ត៌មាននិងអ្នកគាំទ្រលោកកឹមសុខានៅព្រឹកនេះមានចំនួនច្រើនខុសពីសវនាការនាពេលកន្លងទៅបន្ទាប់ពីមានការដោះលែងសកម្មជនដីធ្លីគឺអ្នកស្រីទេពវណ្ណីអតីតអ្នកសារព័ត៌មានវិទ្យុអាស៊ីសេរី2រូបនិងអ្នកវិភាគនយោបាយគឺលោកកឹមសុខជាបន្តបន្ទាប់នាពេលថ្មីៗនេះនៅព្រឹកថ្ងៃពុធនេះការិយាល័យឧត្តមស្នងការទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជាបានចេញសេចក្តីថ្លែងការណ៍មួយបញ្ជាក់ថា
ការដោះលែងសកម្មជនដីធ្លីនិងអតីតអ្នកសារព័ត៌មានវិទ្យុអេស៊ីសេរីទាំងពីររូបគឺជាការវិវត្តជំហានមួយក្នុងទិសដៅដ៏ត្រឹមត្រូវឧត្តមស្នងការទទួលបន្ទុកសិទ្ធិមនុស្សដដាលសង្ឃឹមថានឹងមានការដោះលែងអ្នកដទៃទៀតដែលឧត្តមស្នងការបញ្ជាក់ថាពួកគេត្រូវបានជាប់ឃុំដោយសារតែការអនុវត្តសិទ្ធិរបស់ពួកគេផងដែរសេចក្តីថ្លែងការណ៍របស់ការិយាល័យឧត្តមស្នងការទទួលបន្ទុកសិទ្ធិមនុស្សនោះត្រូវបានសរសេរក្នុងន័យដើមថាយើងសង្ឃឹមថាអ្នកដទៃទៀតដែលត្រូវបានជាប់ឃុំដោយសារតែពួកគេអនុវត្តសិទ្ធិមនុស្សរបស់ពួកគេនោះក៏នឹងត្រូវដោះលែងរាប់ទាំងអតីតមេដឹកនាំគណបកប្រឆាំងលោកកឹមសុខាផងដែរដែលការឃុំខ្លួនលោកត្រូវបានក្រុមការងាររបស់អង្គការសហប្រជាជាតិស្ដីពីការឃុំខ្លួនដោយបំពាននៅក្នុងសេចក្តីអធិប្បាយលេខ9នៃ2018ដែលបានចេញផ្សាយនៅថ្ងៃទី5ខែមិថុនាចាត់ទុកថាជាការឃុំខ្លួនដោយបំពានក្រោយការចាប់ឃុំខ្លួនលោកកឹមសុខាគេឃើញស្ថាប័នអន្តរជាតិធំៗជាច្រើនបានប្រតិកម្មនិងរិះគន់រដ្ឋាភិបាលកម្ពុជាជាបន្តបន្ទាប់កាលពីដើមខែឧសភានេះក្រុមការងារអង្គការសហប្រជាជាតិទទួលបន្ទុកដោះស្រាយការឃុំខ្លួនដោយបំពាននិងអង្គការសហព័ន្ធអន្តរជាតិដើម្បីសិទ្ធិមនុស្សបានហៅការចាប់ឃុំខ្លួនលោកកឹមសុខាថាជាទង្វើដែលគួរឲ្យអាម៉ាស់និងអមនុស្សធម៌ព្រមទាំងបានទាមទារឲ្យអាជ្ញាធរកម្ពុជាដោះលែងលោកជាបន្ទាន់ចំណែកស្ថាប័ននិងអង្គការអន្តរជាតិធំៗជាច្រើនរួមមានសហគមន៍អឺរ៉ុបអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch ក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សព្រមទាំងប្រទេសកាន់លទ្ធិប្រជាធិបតេយ្យធំៗមួយចំនួនទៀតក៏បានអំពាវនាវឲ្យរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោះលែងលោកកឹមសុខាជាបន្ទាន់ដោយឥតលក្ខខណ្ឌផងដែររីឯការពីរដ្ឋធានីភ្នំពេញនាងខ្ញុំកញ្ញាវិជ្ជា VOA ដោះលែងអ្នកនិយាយរិះគន់រដ្ឋាភិបាលសកម្មជនការពារសិទ្ធិដីធ្លីនិងអតីតអ្នកសារព័ត៌មាន2នាក់របស់វិទ្យុអេស៊ីសេរីក្នុងខែសីហានេះសាលាដំបងរាជធានីភ្នំពេញបានបន្តកោះហៅលោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិឲ្យចូលខ្លួនបំភ្លឺបទចោទប្រកាន់ថាលោកបានប្រមាថចំពោះអង្គព្រះមហាក្សត្រមន្ត្រីសិទ្ធិមនុស្សយល់ថាពេលនេះជាពេលវេលានៃការរួបរួមគ្នាជាជាងការប្តឹងប្តល់ដែលអាចនឹងបង្អាក់ដំណើរការអភិវឌ្ឍប្រទេសទាំងខាងសេដ្ឋកិច្ចនិងសង្គមលោកហុលរស្មីនៃ VOA ជូនសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅតុលាការក្រុងភ្នំពេញបានចេញឯកការបង្គាប់ឲ្យអតីតមេដឹកនាំគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីចូលខ្លួននៅខែកញ្ញាខាងមុខដើម្បីបំភ្លឺពីបទប្រមាថចំពោះអង្គព្រះមហាក្សត្រនេះបតាមដីការបង្គាប់ឲ្យចូលខ្លួនរបស់សាលាដំបងរាជធានីភ្នំពេញដែល VOA ទទួលបានការបង្គាប់ឲ្យលោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិដែលត្រូវបានរដ្ឋាភិបាលរំលាយចោលកាលពីឆ្នាំមុននោះកើតមានឡើងក្នុងពេលមានការដោះលែងអ្នកវិភាគនយោបាយសកម្មជនការពារសិទ្ធិលំនៅឋាននិងអ្នកកសាតជាបន្តបន្ទាប់នៅខែសីហានេះយោងតាមដីការបង្គាប់ឲ្យចូលខ្លួនរបស់ចៅក្រមស៊ើបសួរលោកហមមេងសែចុះថ្ងៃទី16ខែសីហាឆ្នាំ2018បានសរសេរក្នុងន័យដើមថាបង្គាប់មកឈ្មោះសំរងស៊ីភេទប្រុសកើតថ្ងៃទី10ខែមីនាឆ្នាំ1949ជនជាតិខ្មែរឲ្យចូលមកកាន់សាលាដំបងរាជធានីភ្នំពេញនៅថ្ងៃទី13ខែកញ្ញាឆ្នាំ2018វេលាម៉ោង9នាទីព្រឹកជាកំណត់ដើម្បីសាកសួរពីដំណើររឿងប្រមាថចំពោះអង្គព្រះមហាក្សត្រប្រព្រឹត្តនៅរាជធានីភ្នំពេញនិងទីកន្លែងផ្សេងទៀតកាលពីថ្ងៃទី6 7និងទី10ខែមិថុនាឆ្នាំ2018ការចោទប្រកាន់របស់តុលាការមកលើលោកសំរងស៊ីដែលពេលនេះកំពុងរស់នៅដោយនិរទេសខ្លួនឯងនៅឯប្រទេសបារាំងបានធ្វើឡើងបន្ទាប់ពីអតីតមេដឹកនាំគណៈបកប្រឆាំងរូបនេះបានអធិប្បាយទៅលើរាជសាររបស់ព្រះមហាក្សត្រខ្មែរព្រះបាទនរោត្តមសីហមុនីដែលបានអំពាវនាវឲ្យប្រជារាស្ត្រព្រះអង្គទៅបោះឆ្នោតកាលពីចុងខែកក្កដាថាជារាជសារខ្លាំងខ្លាយបទចាប់ប្រកាសនេះត្រូវបានធ្វើឡើងដោយមានបញ្ជាពីរដ្ឋមន្ត្រីក្រសួងយុតិធម៌លោកអង្គវង្សវឌ្ឍនាដែលបានស្នើឲ្យស្ថាប័នយុតិធម៌ពិនិត្យភាពស្របច្បាប់នៃការអធិប្បាយរបស់លោកសំរងស៊ីក្នុងបទចោទប្រមាថចំពោះអង្គព្រះមហាក្សត្រនេះលោកសំរងស៊ីដែលបច្ចុប្បន្នជាមេដឹកនាំចលនាសង្គ្រោះជាតិត្រូវបានលោកសៀងសុករាជអាជ្ញារងអមសាលាដំបងរាជធានីភ្នំពេញចេញឯកការកោះហៅម្ដងរួចមកហើយកាលពីខែមិថុនាក្រោយការកោះហៅនោះលោកសំរងស៊ីបានប្រើប្រាស់ទំព័រ Facebook របស់លោកវាយបកមកស្ថាប័នតុលាការវិញដោយលោកលើកឡើងថាលោកនៅតែជឿជាក់ថាលិខិតដែលព្រះមហាក្សត្រចុះថ្ងៃទី18ខែឧសភាឆ្នាំ2018ដែលអំពាវនាវឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាឆ្នាំ2018នោះគឺជាលិខិតคล้ายๆដដែលលោកអះអាងថាលិខិតនោះគឺជាលិខិតគ្មានតម្លៃនិងមិនអាចយកជាការបានទេ VOA ព្យាយាមសំការអធិប្បាយពីលោកសំរងស៊ីចំពោះការដែលតុលាការបង្គាប់ឲ្យលោកចូលខ្លួននៅខែកញ្ញាតាមសារអ៊ីមែលតែលោក
มันตอนชลายตอบเหนือไหลมกตุลนังรัสเซียไงปุ่นนี่วิวเอกอมันไอซมกายถือใบปีลูกฮอมเมงไซใจกรำสืบสัวสลาดมบงริชนีพนมเปิงบานได้ในไงปุ่นต่อได้นี่ลูกอมสมอาจประเทศการยาไลฟ์ใจกติสืบบังเกตในองกาสิทธิมนุษย์ลีกาโดบานปรามวิวเอในไงปุ่นนี่ท้าแน่นโยบายมูจิมนุนในมันตอนใจอ่อยดักบานในสไลพิบในกาบังเจงมาเตนังกาปรบรถบอลมือลูกมันทวีกายถือใบเลือกกาพัดองปอดลูกซ้ำหลังซีนุตีแต่ทางในนโยบายขมายดอลเปิลตรายรวบรวมคณีหายยึงจังไอ้มีนกาจอจ่าคณีหรือเรื่องขมายหนังขมายถูกไหมไอ้มีนการวมคณีแต่ไม่ถูกกาพิวอดปฏิยึงถึงออกคณีนะไอ้ยึงจียึงยึงลีปอดคณีแต่วิ่งแต่มาอ่านหนังเวียเพื่อเอาไอ้เวียมันอ๋อที่ฉันคือจังตัวอย่างนั้นคือเอาขมายถึงออกยึงรูปรวมนี้ให้นกเนื้อกาอภิวัตลูกทลายท้าบ้านในโยบายโยกการูปรวมเชียงกาชลุประกายคณีนุประเทศนังริจมรานบานเลื่อนแตงคางสตกัดคางกาลูกของปูสติมนุนังกาจีนเลื่อนในดำนากาประกอบในโยบายประชิดประไตในขนมประเทศเชียงโยธาบกรุปกีต่างอ่านในบักมายึงเมียนการูปรวมคณียึงจำแนงจราหน้าว่าติมุ้ยคือการอภิวัตประเทศยังบานชุนลื้นให้เมียนกาควบคุมปีถากรมอันตรายชิดนะยังกรมวิสัยทางออกเนี่ยอันหนึ่งริจมร้อนปัญหาที่ปีจะเติมหนึ่งปัญหาสิ่งโลกยังเมียนการวบรวมคณีอันจังปัญหาหลักที่เจตบไตในกัมพูชีก็วิเมียนสตุกการหลังครั้งให้การกรมสถิตโลกวิอาร์วิวัตชุนลื้นทันเนียนการกรมสถิตโลกบานแต่ปัจจุบันสำหรับลูกจุงจุงงี้มีทวีได้รวมเมงกาเปียกได้ในโยบายมีนันเนกาจุ่มตัวนังรัฐบาลยุทธากาประดังประดอประช่างลูกซ้ำหลังซีคือมีนเอาไว้กลายตายปีเรื่องในโยบายนุตีมันมีนเอาไว้บอสราเจก็ทางการพิรบสองหลังซีก็จีสการพิมโยบายเขาก็เขียนเนี่ยเรื่องในโยบายยังปัญหาจากไรแต่การมีนกับปู่ก็ต้องเก็บพอเรื่องโยบายต่างอ้อนจับตังปีมิตรามูจุ่มงวนขนมกรอมประมาณตอนตรบานฟื้นไปสาวตระหนักกำดาวใจปีกาดะตุเนี่ยได้ประมาทประมาหักทรัพย์ตั้งปีคายกุมแพะมกนุลูกซ้ำรังสีคือจะจนตีบุญได้เติร์กบานตุลากากัมพูชีก็หายเปียปอนนังกาประมาทประมาหักทรัพย์บนโต๊ะปีเนี่ยปราบประมาทได้สังคมจำนวนใบรูปเติร์กบานจอดประกันกันลองเตอร์รีกาปิริชนีพนมเปิงขยมฮอลเรสเมย์วีโอเอกลายกาบัชนาทเกียรติเลือกตีประมุ่ยมันบานมวยคายพองนุเกสังเกตเคยทำเมียนกาดาเลงสกามิจุนไดทลีนังอัตัยตะเนี่ยซาปอร์เมียนดับบวัตชุความตรอดายสหรัฐอเมริกาการยาลัยสถิมนุษย์ระบบอังการสหประชาชาติประจำตะกัมพูชีสภาคมจุดปูกาดาเลนีหายรำพังแท้นังเมียนกาดาเลนเนตโตนโยบายไอติสรวมเมียนโลกกรรมสุขาประเทศกนาปาสังครูชีตได้เตรียมบานเกลมเลียเจ้าเก่าปีชนามนกราบบอดสังไซถาบานประพฤติอำเภอกบฏจีดลูกโฮลระสมัยในวีโอเอรีกาปีริจเทนีพนมปิงโดยต่อเตยการยาลัยองการสหประชาชาติตัวตัวบรรทุกสถิมนุษย์ประจำกัมพูชีบานซาโตจุดปูกาดาเลนสกามิจุนกาปีสถิไดทลีนังอันดับเนี่ยก็สายปีเนี่ยระบบวิชูอาซีเซรัยได้บานบทวีการยาไล่ระบบครุ่นในกัมพูชีการพิชนำถึงมันในใบยงตามสิริคลังการระบบการยาไล่ดอมสตองการตุ้มบรรทุกสถิมนุษย์ประจำกัมพูชีไฮกัตทาโอเอชอาร์เคนบูดีได้บานจึงสายตามมันได้ตำแหน่งตำแหน่งสังคมเฟซบุ๊กในไงปุ่นตามถึงพอเฟซบุ๊กระบบโอเอชอาร์บานมาเจดังท้าการยาไล่ดอมสตองการตุ้มบรรทุกสถิมนุษย์สมสวากุ้มจึงพวกการดอกเลนสกามิจุนสถิไดทลีนังลมเนื้อท่านเนสเรติบันนี้การปิดไงจันนั่งอดดัตเนยกปอร์มมีนวิชูอาซิเซรัยปีรูปคือลูกอุนชั้นนั่งลูกยิงสุธีรันการปิดไงองกีการยาไล่ดำสนองการตุ้มบรรทุกสุธีมนุษย์ในกัมพูชีบ้านในเย่ขนมสุดในทางการบอกล้วนขนมในดามถ่าการวิวัฒน์ทำไมนี่คือเชียร์จมเฮียนมวยขนมตึกได้ดอกตรมตรึยิงสุดคำท่าเนี่ยดอกเตยเจ็ดได้ตรึบานจบคุ้มโดยซาตายปุกีอันวัฒน์สุธีมนุษย์หรือบอกปุกีนุกก่อนนั่งตรึดอกเลงผ่องได้รอบเตียงอดดัตเมื่อถึงวันกนักประชังลูกกำศึกษาองค์การสหประชาชาติอังทาการคุมคลุนลูกกำศึกษาจิกาคุมคลุนดอยบ่มเพี้ยนแต่มันบานเหมือนเจ้าปีมูลหัดการดิจลายดำสองกาตัวทุบบรรทุกสถิมนุษย์ในกัมพูชีบานรมลึกทาเนสเรติบันนี้ตระบานจับคลุนกาปิคายใส่หาชนำปีปอนดอกประมุยในเปลเนสเรติบันทือปฏิกรรมดาวิสันเตวิธีดำใบสมัยมีการดอกแหลงเนกาปีสถิมนุษย์ดอกเตยเตียเตียงอดอมสนองกาหนึ่งเนริกาพิเศษบ้านของเปียงยูจิซาจุรณะเอาอิมิเอนกาดอกเล็กเนสไรเนสไรตรึกบานลึกแรงตุ้งโดยประมหากษัตริย์อัตตะเนยกปอร์มเมียนวิชูอาซีเซรัยปีรุปตรึกบานจับคลุนกาพิคายปิจิกากรามบอดจาวอมปีจารกรรมหนึ่งตัวบ้านกาถึงนี้เอาเนื้อกระคุม
យ៉ាងណាក៏ដោយលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិដែលត្រូវបានរំលាយចោលតាមបណ្ដឹងរបស់រដ្ឋាភិបាលកាលពីខែវិច្ឆិកាឆ្នាំ2017មិនត្រូវបានតុលាការកំពូលអនុញ្ញាតឲ្យលោកស្ថិតនៅក្រៅឃុំនោះទេនៅថ្ងៃពុធនេះតុលាការអះអាងថាខ្លួនមិនអាចដោះលែងលោកកឹមសុខាដែលត្រូវបានចោទថាបានប្រព្រឹត្តបទល្មើសសន្តិភាពជាមួយបរទេសជាបទឧក្រិដ្ឋដែលតម្រូវឲ្យមានការស៊ើបសួរមកចាត់ត្រឹមត្រូវលោកសង្សានករណាអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់ហុកប្រាប់ VOA នៅថ្ងៃពុធនេះថាប្រទេសកម្ពុជាតែងតែជួបស្ថានភាពតជ្រកខាងនយោបាយមុននឹងក្រោយការបោះឆ្នោតរាប់ចាប់តាំងពីឆ្នាំ1993មកលោកមានប្រសាសន៍ថាការដោះលែងសកម្មជនដីធ្លីនិងអតីតអ្នកកសែត2នាក់របស់វិទ្យុអាស៊ីសេរីបង្ហាញសញ្ញាណធូរស្រាលមួយខាងសិទ្ធិមនុស្សនៅក្រោយការបោះឆ្នោតហើយថាអ្នកទស្សនវិការប្រមាណ20នាក់ផ្សេងទៀតទាំងនៅតាមខេត្តនិងនៅរាជធានីអាចនឹងត្រូវបានដោះលែងក្នុងពេលខាងមុខក៏ប៉ុន្តែលោកថាលំហសេរីភាពរបស់ពលរដ្ឋនៅមិនមានភាពប្រសើរនៅឡើយទេដោយសារតែមុនការបោះឆ្នោតជាតិខែកក្កដាកន្លងទៅនេះរដ្ឋាភិបាលបានធ្វើច្បាប់រដ្ឋបတ်សិទ្ធិសេរីភាពជាច្រើនបរិហារច្បាប់ដែលជាមានលក្ខណៈក្នុងនៃរដ្ឋបတ်ដែលទុយអំពីគោលការណ៍ច្បាប់សិទ្ធិមនុស្សអន្តរជាតិឬក៏រដ្ឋធម្មនុញ្ញជាច្បាប់កំពូលរបស់យើងកំពុងមានធរមាននៅឡើយហ្នឹងចឹងសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋកម្ពុជាក៏ដូចជាអង្គការសង្គមស៊ីវិលឬក៏ពលនយោបាយឬក៏គណៈបកនយោបាយហ្នឹងយើងនៅតែមើលឃើញថាមិនទាន់មានលំហទូលំទូលាយនៅឡើយទេគឺប្រៀបបានទៅនឹងការធ្វើសកម្មភាពមួយដោយមានការចាំក្លំមើលអំពីកំហុសឆ្គងដែលយកឧបករណ៍ច្បាប់នេះប្រើប្រាស់មន្ត្រីសិទ្ធិមនុស្សរូបនេះអះអាងថាស្ថានភាពធ្លាក់ថយនៃប្រព័ន្ធប្រជាធិបតេយ្យនៅកម្ពុជានៅមុននឹងក្រោយពេលបោះឆ្នោតនេះនឹងអាចដាក់ប្រទេសកម្ពុជាឲ្យស្ថិតក្នុងស្ថានភាពគ្រោះថ្នាក់ផងដែរលោកថាក្រមនយោបាយគួរនាំគ្នាកែតម្រង់នៅវប្បធម៌មិនត្រូវរើគ្នានេះកាលណាយើងមានជំងឺមួយដែលកើតឡើងតាមរៃរបៀបនេះតើរាងកាយយើងនឹងវាលូតលាស់ឡើងដោយរបៀបម៉េចអាហ្នឹងគឺវាប្រៀបដូចជំងឺអញ្ចឹងបានន័យថាជំងឺយើងនឹងវាព្យាបាលអត់ជាទេអញ្ចឹងបញ្ហារបស់យើងនឹងអាចមានវាបានដល់ធ្វើការដួលរលំនៅផ្នែកទេតកើតផ្នែកណាមួយជាសំខាន់បើមិនជាយើងមិនមានការដោះស្រាយឲ្យបានជាក់លាក់ណាមួយការដោះលែងអ្នកស្រីទេវនីនិងអតីតអ្នកកសែត2នាក់របស់វិទ្យុអាស៊ីសេរីអាមេរិកកើតមានឡើងបន្ទាប់ពីមានការអំពាវនាវពីក្រុមអង្គការសិទ្ធិមនុស្សអន្តរជាតិក្រុមអង្គការសិទ្ធិមនុស្សអះអាងថាបទចោទប្រកាន់អ្នកទាំងអស់នោះត្រូវបានធ្វើឡើងដោយមិនសមហេតុផលឬជាការប្រឌិតរឿងឡើងតែប៉ុណ្ណោះដោយឡែកមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យបានចេញសេចក្តីប្រកាសមួយនៅថ្ងៃពុធនេះស្វាគមន៍ការដោះលែងអតីតអ្នកយកព័ត៌មាន2នាក់របស់វិទ្យុអាស៊ីសេរីឲ្យស្ថិតនៅក្រៅឃុំមជ្ឈមណ្ឌលនេះជឿជាក់យ៉ាងខ្លាំងថានឹងមានការវិវត្តច្រើនថែមទៀតចំពោះរឿងនេះដែលអាចនាំដល់ការទម្លាក់ចោលបទចោទប្រកាន់ប្រឆាំងអ្នកទាំងពីរនេះតែម្ដងដើម្បីឲ្យពួកគេមានសេរីភាពពេញលេញមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យអះអាងថាបទចោទអំពីចារកម្មប្រឆាំងអ្នកទាំងពីរគឺជាបទចោតមិនពិតប្រកបនោះទេរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA លោកអ្នកនាងជាទីមេត្រីទៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយជាបន្តបន្តទៅទៀតនេះក្រោយព័ត៌មានអន្តរជាតិលើកទី2យើងខ្ញុំមានសេចក្តីរាយការណ៍ភាគទី2អំពីដំណើរការភាពភ័យខ្លាចនិងការព្រួយបារម្ភរបស់ប្រជាពលរដ្ឋគណៈកម្ពុជាជារដ្ឋឯកបកហើយនឹងសេចក្តីរាយការណ៍អំពីក្រមសង្គមស៊ីវិលនៅឥណ្ឌូនេស៊ីបារម្ភចំពោះការជ្រើសរើសអនុប្រធានាធិបតីរបស់លោកជូកូវីដូដូតទៅទៀតនេះលោកឈឹមសមេតនិងលោកភីសុភីដាសូមជូនដើមរឿងព័ត៌មានសំខាន់ៗជាលើកទី2លោកនាយករដ្ឋមន្ត្រីនៃប្រទេសអូស្ត្រាលីប្រឈមនឹងការប្រជែងមួយលើកទៀតដល់ការដឹកនាំរបស់លោកនៃគណៈបកសេរីនិយមប្រទេសអេសាវ៉ាដ័របដិសេធថាខ្លួនផ្ដាច់ទំនាក់ទំនងការទូតជាមួយតៃវ៉ាន់មិនមែនដោយសារបញ្ហាហិរញ្ញវត្ថុនោះទេទស្សនកិច្ចរបស់លោកសេប្រធាននាយកប្រទេសកោះតៃវ៉ាន់នៅក្នុងសហរដ្ឋអាមេរិកបានលើកដំកើងកិត្តិយសរបស់លោកសេនៅក្នុងកោះតៃវ៉ាន់តែបានធ្វើឲ្យអាជ្ញាធរចិនខឹងសម្បាមន្ត្រីយោធាកម្ពុជាអាមេរិកថាយុទ្ធសាស្ត្រតំបន់អាស៊ីខាងត្បូងរបស់សហរដ្ឋអាមេរិកដំណើរការល្អនៅអាហ្វហ្គានីស្ថានលំដាប់តទៅទៀតនេះលោកឈឹមសមេតនិងលោកភីសុភីដានឹងជូនព័ត៌មានទាំងស្រុងចាសសូមអញ្ជើញអរគុណលោកនាយករដ្ឋមន្ត្រីអូសាលី
Malcolm Turnbull ប្រជុំនឹងការប្រជែងមួយលើកទៀតដល់ការដឹកនាំរបស់លោកនៃគណៈបកសេរីនិយមដែលជាគណៈបកអភិរក្សនិយមគ្រប់គ្រងប្រទេសអូស្ត្រាលីលោក Peter Dutton អ្នកអភិរក្សនិយមខ្សែតឹងបាននិយាយប្រាប់ស្ថានីយ៍វិទ្យុមួយក្នុងទីក្រុង Melbourne នៅថ្ងៃពុធនេះថាលោកស្វាស្វែងរកការគាំទ្រពីពួកសហសេវិកលោកដើម្បីប្រជែងនឹងលោក Turnbull លោក Dutton បានថ្លែងថាប្រសិនបើខ្ញុំមានជំនឿថាពួកសហសេវិកខ្ញុំភាគច្រើនគាំទ្រខ្ញុំខ្ញុំនឹងពិចារណាអំពីគូជំហររបស់ខ្ញុំលោក Dutton បានចុះចេញពីតំណែងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃកាលពីខែអង្គារនៅក្រោយលោកទទួលបរាជ័យនៅក្នុងការបោះឆ្នោតដណ្ដើមតំណែងមេដឹកនាំពីលោក Turnbull ដោយមានឆ្នោតគ្រប់គ្រងលោក Turnbull 48សំឡេងទល់នឹងអ្នកប្រឆាំង35សំឡេងការប្រឆាំងនឹងភាពមេដឹកនាំរបស់លោក Turnbull មានឡើងនៅពេលការស្ទង់មតិការពិភាក្សាថ្មីថ្មីនេះដោយប្រជារាជអូស្ត្រាលីបង្ហាញថាគណៈបកសេរីនិយមនៅពីក្រោយគណៈបកពលករដែលជាគណៈបកប្រឆាំងនឹងមុនការបោះឆ្នោតសភាអូស្ត្រាលីដែលមានកំណត់នឹងធ្វើនៅខែឧសភាខាងមុខនេះរដ្ឋាភិបាលអេសាវ៉ាដ័របានបដិសេធថាខ្លួនមិនបានសមថវិកាក្នុងចំនួនដ៏ច្រើនពីកោះតៃវ៉ាន់ដើម្បីនៅបន្តរក្សាទំនាក់ទំនងការទូតជាមួយនឹងតៃវ៉ាន់មុនពេលដែលខ្លួនងាកចេញពីតៃវ៉ាន់ទៅរកចិនកាលពីថ្ងៃអង្គារម្សិលមិញនោះទេនៅក្នុងកិច្ចសម្ភាសន៍មួយជាមួយនឹងទូរទស្សន៍រដ្ឋកាលពីថ្ងៃអង្គារម្សិលមិញលោក Roberto Lorenzana អ្នកនាំពាក្យប្រធាននាយកបតីអេសាវ៉ាដ័របានបញ្ជាក់ថាការចោទប្រកាន់របស់តៃវ៉ាន់ដូចនេះគឺខុសទាំងស្រុងលោក Lorenzana បាននិយាយថាការសម្រេចរបស់រដ្ឋាភិបាលអេសាវ៉ាដ័រនៅក្នុងការផ្តាច់ទំនាក់ទំនងការទូតជាមួយនឹងតៃវ៉ាន់និងងាកទៅរកចិនគឺផ្អែកលើផលប្រយោជន៍ផ្នែកពាណិជ្ជកម្មជាមួយនឹងប្រទេសចិនដែលជាប្រទេសសេដ្ឋកិច្ចដ៏ធំបំផុតមួយនៅលើពិភពលោកនេះរដ្ឋមន្ត្រីការបរទេសតៃវ៉ាន់លោក Joseph Wu បានចោទប្រកាន់រដ្ឋាភិបាលអេសាវ៉ាដ័រថាបានបន្តស្នើសុំហិរញ្ញវត្ថុពីតៃវ៉ាន់សម្រាប់គម្រោងអភិវឌ្ឍកំពង់ផែមួយដែលរដ្ឋាភិបាលតៃវ៉ាន់យល់ថាមិនអាចមាននិរន្តរភាពផ្នែកហិរញ្ញវត្ថុលោក Joseph Wu បានបញ្ជាក់ថាការមិនឯកភាពនៅក្នុងការផ្ដល់ថវិកានេះគឺជាអ្វីដែលធ្វើឲ្យប្រទេសអេសាវ៉ាដ័រលះបង់ចោលកោះតៃវ៉ាន់ដែលជាដៃគូរបស់ខ្លួនក្នុងរយៈពេល80ឆ្នាំកន្លងមកនេះរដ្ឋមន្ត្រីការបរទេសអេសាវ៉ាដ័រលោក Carlos Castañeda បានចុះហត្ថលេខាភ្ជាប់ទៅអ្នកទំនងការទូតជាមួយនឹងរដ្ឋមន្ត្រីការបរទេសចិនលោក Wang Yi នៅក្នុងរដ្ឋធានីប៉េកាំងប្រទេសចិនលោក Wang Yi បាននិយាយថាប្រជាពលរដ្ឋអេសាវ៉ាដ័រនឹងត្រេកអរជាមួយនឹងផលប្រយោជន៍ដ៏ជាក់ច្បាស់ដែលទទួលបានពីទំនាក់ទំនងទ្វេភាគីនេះនៅក្នុងសន្ទរកថាថ្លែងក្នុងពេលបដូរទំនាក់ទំនងការទូតនេះប្រធាននាយកបតីអេសាវ៉ាដ័រលោក Salvador Sanchez Duran បានបញ្ជាក់ថារដ្ឋាភិបាលរបស់លោកច្បាស់ក្នុងចិត្តថាការភ្ជាប់ទំនាក់ទំនងជាមួយនឹងចិនគឺជាជំហានមួយនៅក្នុងទិសដៅត្រឹមត្រូវដំណើរទស្សនកិច្ចមានការយកចិត្តទុកដាក់ខ្លាំងរបស់លោកស្រីប្រធានាធិបតីកោះតៃវ៉ាន់មកកាន់សហរដ្ឋអាមេរិកនៅខែនេះបានលើកដំណើកកិត្តិយសលោកស្រីនៅក្នុងកោះតៃវ៉ាន់ក៏ប៉ុន្តែបានធ្វើឲ្យរដ្ឋាភិបាលក្រុងប៉េកាំងខឹងសម្បារនាំឲ្យប្រតិជនធ្វើពាក្យឯកាប្រឆាំងនឹងបណ្ដាញហាងកាហ្វេមួយរបស់តៃវ៉ាន់ហើយអាចមានលទ្ធភាពបាត់បង់សម្ព័ន្ធមិត្តខាងការទូតមួយផងដែរលោកស្រីសៃអ៊ីងវិនបានថ្លែងសន្ទរកថាមួយនៅក្នុងទីក្រុង Los Angeles កាលពីថ្ងៃទី13ខែសីហាហើយកាលពីថ្ងៃអាទិត្យលោកសៃបានខ្លាចទៅជាប្រធានាធិបតីកោះតៃវ៉ាន់ទី1ចាប់តាំងពីទសវត្សរ៍ឆ្នាំ1970មកដែលទៅទស្សនាកន្លែងសហព័ន្ធមួយនៅពេលលោកស្រីទៅបំពេញទស្សនកិច្ចក្នុងមជ្ឈមណ្ឌលអវកាស Johnson របស់អង្គការ NASA នៅក្នុងទីក្រុង Houston ការឈប់សំចតរបស់លោកស្រីសៃក្នុងដំណើរទស្សនកិច្ចទៅជួបសម្ព័ន្ធមិត្តរបស់កោះតៃវ៉ាន់នៅក្នុងទ្វីបអាមេរិកឡាទីនមានការយកចិត្តទុកដាក់ច្រើនជាងទស្សនកិច្ចរបស់ប្រធានាធិបតីតៃវ៉ាន់មុនដែលពួកអ្នកវិភាគនិយាយថាធ្វើឲ្យអាញាធរចិនដីគោកខឹងសម្បាយ៉ាងខ្លាំងថ្ងៃអង្គារម្សិលមិញគឺមានរយៈពេល1ឆ្នាំត្រឹមតាំងពីប្រធាននាយកបតីអាមេរិកលោកដូណាល់ត្រាំបង្ហាញពីយុទ្ធសាស្ត្រតំបន់អាស៊ីខាងត្បូងរបស់លោកដោយផ្ដោតលើប្រទេសអាហ្វហ្គានីស្ថាន
តាំងពីពេលនោះមកប្រទេសអាហ្វហ្គានីស្ថានបានជួបប្រទះនៅអំពើហឹង្សាដល់សហជីវទីបំផុតមួយចំនួនទៅក្នុងប្រវត្តិសាស្ត្រតាំងពីមានការឈ្លានពានដែលដឹកនាំដោយសហរដ្ឋអាមេរិកកាលពីជិត17ឆ្នាំមុនមកកាលពីឆ្នាំ2017នៅពេលដែលប្រកាសអំពីយុទ្ធសាស្ត្រនេះលោកត្រាំបានចេញនូវគោលនយោបាយមិនឲ្យសហរដ្ឋអាមេរិកដកទ័ពចេញពីអាហ្វហ្គានីស្ថាននិងមិនអនុញ្ញាតឲ្យអាហ្វហ្គានីស្ថានក្លាយទៅជាជម្រករបស់ពួកភេរវជនដែលនឹងបង្កជាការគំរាមកំហែងឡើងវិញដល់សន្តិសុខជាតិរបស់សហរដ្ឋអាមេរិកនោះទេមួយឆ្នាំក្រោយមកបន្ទាប់ពីបានប្រកាសនូវយុទ្ធសាស្ត្រនេះមកមន្ត្រីអាហ្វហ្គានីស្ថាននិងមន្ត្រីសហរដ្ឋអាមេរិកបានការពារនូវយុទ្ធសាស្ត្រនេះដោយបញ្ជាក់ថាយុទ្ធសាស្ត្រនេះនឹងផ្ដល់ផលប្រយោជន៍ល្អដោយសារតែយុទ្ធសាស្ត្រនេះបានជួយឲ្យដំណើរការចរចាសន្តិភាពវិវត្តទៅមុខកាលពីខែមុននៅក្នុងដំណើរទស្សនកិច្ចទៅកាន់ប្រទេសអាហ្វហ្គានីស្ថានលោកឧត្តមសេនីយ៍ Joseph Votel មេបញ្ជាការនៃបញ្ជាការដ្ឋានកណ្ដាលសហរដ្ឋអាមេរិកបានបញ្ជាក់ថាយុទ្ធសាស្ត្រតំបន់អាស៊ីខាងត្បូងរបស់លោកប្រធាននាយកដ្ឋានត្រាំគឺដំណើរការទៅមុខបានយ៉ាងល្អរីឯលោកឧត្តមសេនីយ៍ John Nicholson មេបញ្ជាការនៃផ្នែកគាំទ្រការតាំងចិត្តរបស់អង្គការអូតង់ដែលដឹកនាំដោយសហរដ្ឋអាមេរិកបានគាំទ្រការលើកឡើងរបស់លោក Joseph Votel ដែលបាននិយាយថាលោកបានឃើញការវិវត្តទៅមុខកាលពីឆ្នាំមុនដែលជាអ្វីដែលលោកមិនដែលបានឃើញកាលពី17ឆ្នាំកន្លងមកនេះនោះទេនៅពេលដែលកំណត់ទម្រង់ចាប់ដាំធ្វើនៅក្នុងប្រទេសភូមាកាលពីឆ្នាំ2011វិស័យទេសចរបានត្រូវចាត់ទុកថាជាវិស័យមួយក្នុងបណ្ដាវិស័យនានាដែលទំនងជាទាញយកអត្ថប្រយោជន៍ពីឱកាសសេដ្ឋកិច្ចនៅពេលដែលប្រទេសភូមាស្វាស្វែងភ្ជាប់ការតាក់ទងជាថ្មីជាមួយនឹងពិភពខាងក្រៅអាជ្ញាធរនិងពួកអ្នកជំនួញមានការទុកចិត្តថាពួកទេសចរបរទេសនឹងត្រូវតាក់ទាញឲ្យមកលេងក្នុងប្រទេសភូមាដោយចង់ឃើញកន្លែងផ្សេងៗដូចជាប្រាសាទបុរាណនៅឯប៉ាហ្គានវត្តពុទ្ធតែមួយគត់នៃបឹងអ៊ីនឡេនិងឆ្នេរខ្សាច់នៅតាមឆ្នេរសមុទ្រនៃឆកសមុទ្របង់កលទួលលេខផ្លូវការបង្ហាញថាមានពួកទេសចរជាង4,680,000នាក់បានទៅទស្សនាប្រទេសភូមាកាលពីឆ្នាំ2015ដោយកើនឡើងពីចំនួន316,000នាក់កាលពីឆ្នាំ2011ជនកម្ពុជាបានឈ្នះអាសនៈរដ្ឋសភាទាំង125នៅក្នុងការបោះឆ្នោតកាលពីថ្ងៃទី29ខែកក្កដាគណៈអវតមានគណៈបកប្រឆាំងដ៏ធំគឺគណៈបកសង្គ្រោះជាតិរចនាសម្ព័ន្ធទាំងថ្នាក់ភូមិឃុំស្រុកខេត្តនិងស្ថាប័នជាតិរួមមានរដ្ឋសភានិងប្រសភាត្រូវបានគ្រប់គ្រងទាំងស្រុងដោយគណៈបកកណ្ដាលអំណាចនៅក្នុងខេត្តតាកែវប្រជាពលរដ្ឋមានការព្រួយបារម្ភអំពីទណ្ឌកម្មរបស់សហគមន៍អន្តរជាតិគណៈសេរីភាពនៃការបញ្ចេញមតិរបស់ពួកគេមិនដូចពីមុននោះទេសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍ភាគទី2ដែលជាភាគបញ្ចប់របស់លោកសុននរិទ្ធនៃ VOA ពីខេត្តតាកែវដូចតទៅនៅក្នុងការបោះឆ្នោតឃុំសង្កាត់កាលពីខែមិថុនាឆ្នាំ2017គណៈបក្សសង្គ្រោះជាតិបានឈ្នះការបោះឆ្នោតនៅក្នុងឃុំចំបៃនេះប៉ុន្តែអាសនៈក្រុមប្រឹក្សារបស់ពួកគេត្រូវបានដកចេញនឹងចែកទៅឲ្យគណៈបកកណ្ដាលអំណាចក្រោយគណៈបក្សសង្គ្រោះជាតិត្រូវបានរំលាយនៅក្នុងការបោះឆ្នោតថ្នាក់ជាតិកាលពីខែកក្កដាគណៈបកប្រជាជនកម្ពុជាបានឈ្នះការបោះឆ្នោតនៅឃុំមួយនេះសម្លេងឆ្នោតមិនបានការមានចំនួន304សម្លេងចង់បានជ្រើនតែនៅវិញឡើយចង់បានត្រូវឲ្យស្អាតចង់បានទឹកស្អាតអ្នកស្រីជារ៉ុនអ្នកភូមិម្នាក់បានប្រាប់ VOA ពីដំបងឡើយថាអ្នកស្រីបានបោះឆ្នោតឲ្យគណៈបកកណ្ដាលអំណាចប៉ុន្តែក្រោយមកអ្នកស្រីបានបង្ហាញភាពស្មោះត្រង់ថាអ្នកស្រីជាអ្នកគាំទ្រគណៈបកសង្គ្រោះជាតិអ្នកស្រីមានប្រសាសន៍ថាអ្នកស្រីបានគូសធ្វើឲ្យសញ្ញាឆ្នោតមិនបានការបើតាមលទ្ធផលរបស់កោចបោសញ្ញាឆ្នោតមិនបានការមានទៅដល់760,000សញ្ញាដែលមានចំនួនប្រហែល 9% នៃអ្នកទៅបោះឆ្នោតនៅក្នុងការបោះឆ្នោតកាលពីឆ្នាំ2013សញ្ញាឆ្នោតមិនបានការមានចំនួន710,000សម្លេងកូនស្រីរបស់អ្នកស្រីជារ៉ុនគឺអ្នកស្រីភារីនិយាយថាប្រជាពលរដ្ឋមិនហ៊ាននិយាយរឿងនយោបាយដូចមុននោះទេចាប់តាំងពីគណៈបក្សសង្គ្រោះជាតិត្រូវបានរំលាយចោលអ្នកទាំងណាគូជាតិនឹងធ្លាក់មកអ្នកឈីកក៏ស្គាល់ហ៊ាននិយាយជាខាតទេអតីតមេឃុំមកពីគណៈបក្សសង្គ្រោះជាតិលោកផនថ្លាងមានប្រសាសន៍ថាលោកនៅតែងឿងឆ្ងល់ហេតុអ្វីសម្លេងឆ្នោតមិនបានការមានចំនួនតិចដែលលោកអះអាងថាគ្រាន់តែក្នុងភូមិរបស់លោកមួយសញ្ញាឆ្នោតគូសចោលមានទៅដល់ជាង200សម្លេងរួចទៅហើយលោកមានប្រសាសន៍បន្ថែមថាអាជ្ញាធរនៅមូលដ្ឋានបានដាក់គំនាបគម្រាមឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតនិងផ្ដល់ថវិកាដល់ពួកគេមុននឹងក្រោយការបោះឆ្នោតផងដែរទឹកស្រែយើងធម្មតាព្រៀងហូរវាអីណាអ្នកស្រីផនអ៊ុនដែលមានឈ្មោះក្នុងបញ្ជីក្នុងសិភៅគ្រួសារ
គណៈបកប្រជាជនកម្ពុជាត្រូវបានផ្ដល់ប្រាក់ចំនួន 20,000 រៀលនៅមុនការបោះឆ្នោតហើយអ្នកស្រីក៏ត្រូវបានបង្រៀនឲ្យគូសញ្ញកឆ្នោតឲ្យគណៈបកកាន់អំណាចផងដែរអ្នកស្រីក៏ត្រូវបានផ្ដល់បានបោះឆ្នោតដែលចេញដោយកោជបតែអ្នកស្រីយល់ថាអ្នកស្រីត្រូវតែបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាដោយសារបាននោះត្រូវបានផ្ដល់ដោយអាជ្ញាធរភូមិដែលជាសមាជិកគណៈបកកាន់អំណាចគាត់ចឹងហើយគេឲ្យមកបងឲ្យមកគណៈបកប្រជាជនឲ្យមកយើងចង់ស្លឹកហ្នឹងហើយដល់ពេលយើងទៅបោះយើងទៅបោះហ្នឹងមានតែគេឲ្យចង់ស្លឹកហ្នឹងគណៈបកប្រជាជនហ្នឹងយើងទៅបោះឲ្យគណៈបកណាផ្សេងទៀតណាលោកចន្ទចយមេឃុំចំបៃមកពីគណៈបកប្រជាជនកម្ពុជាបានបដិសេធការលើកឡើងថាអាជ្ញាធរបង្ខំឬក៏គំរាមកំហែងប្រជាពលរដ្ឋឲ្យទៅបោះឆ្នោតតែលោកបានសារភាពថាគណៈបកបានផ្ដល់ថវិកាដល់ប្រជាពលរដ្ឋប៉ុន្តែលោកថាថវិកានេះសម្រាប់តែអ្នកចុះឈ្មោះជាសមាជិកគណៈបកតែប៉ុណ្ណោះមួយខែមុនការបោះឆ្នោតថ្នាក់ជាតិលោកផនថ្លាងអាយុ53ឆ្នាំជាអតីតមេឃុំចំបៃមកពីគណៈបកសង្គ្រោះជាតិត្រូវបានសួរនាំចំនួន3ដងដោយមន្ត្រីគណៈបកកាន់អំណាចឲ្យលោកចុះចូលជាមួយគណៈបកប្រជាជនកម្ពុជាឲ្យប៉ូលីសមកហៅខ្ញុំនោះថាអាយអាដាមធំជួបអីចឹងណាហើយខ្ញុំថាយើងទៅតាចមកទៅជួបគេដូចថាយើងនឹងធំពេកទុកចិត្តទៅជួបខ្ញុំទៅពងធ្វើតំណងទៅទាំងកៅវឡាប៉ុន្តែលោកបានចានចោលសំណើសុំឲ្យលោកចុះចូលនោះចំពោះខ្ញុំថាខ្ញុំសុំតែជុំទៅជារដ្ឋសម្បត្តិទោះជាយ៉ាងណាការពីខែមិថុនានិងខែកក្កដាមុនការបោះឆ្នោតសកម្មជនគណៈបកសង្គ្រោះជាតិ2នាក់ទៀតបានសម្រេចចុះចូលជាមួយគណៈបកកណ្ដាលអំណាចដោយសារពួកគេត្រូវបានសួរនាំច្រើនដងពីមន្ត្រីគណៈបកប្រជាជនកម្ពុជាលោកផនថ្លាងបានបន្ថែមថាលោកក៏ត្រូវបានតាមដានឃ្លាំមើលគ្រប់ពេលពីកម្លាំងអាជ្ញាធរក្នុងឃុំផងដែរថ្ងៃខ្ញុំមកហើយនៅលក្ខណៈដែលគេឃ្លាំមិនចេះអត់ហ៊ានប្រមូលផ្ដុំអត់ហ៊ាននៃជុំគ្នាទេតែទូរស័ព្ទអត់ហ៊ាននិយាយឆ្លងឆ្លើយគ្នាព្រោះនៅក្នុងស្រុកនេះល្ងាចអត់ហ៊ានមកហ៊ានក៏ឡូវពឹងតែអ្នកនៅក្រៅប្រទេសទេម៉ែនៅក្រៅប្រទេសទេលោកចន្ទចយមេឃុំចំបៃមានប្រសាសន៍ថាមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាពិតជាបានសួរនាំលោកថ្លាងឲ្យចោះចូលមែនទួញញាប់ដែរគាត់នឹងអញ្ចឹងគាត់ថានិស្សិតបោះគេទេណាអូនយើងមិនតែដូរតែឥឡូវយើងត្រូវចេះតែចូលទេនិស្សិតបងប្អូនគេស្រឡាញ់ខាងណាគេចូលខាងហ្នឹងទៅតែយើងផ្ដាល់ដំណាក់កាលគាត់ចូលអញ្ចឹងណាក្រោយការរំលាយគណៈបកសង្គ្រោះជាតិលោកហ៊ុនសែនបានអំពាវនាវជាបន្តបន្ទាប់ឲ្យពួកគេចោះចូលជាមួយគណៈបកប្រជាជនដែលលោកហៅថានេះជាយុទ្ធសាស្ត្រឈ្នះឈ្នះដែលលោកបានប្រើប្រាស់ជាមួយខ្មែរក្រហមឲ្យពួកគេចោះចូលជាមួយរដ្ឋាភិបាលបន្ទាប់ពីបាត់បង់តំណែងជាមេឃុំនិងឈប់ធ្វើនយោបាយចាប់តាំងពីគណៈបកត្រូវបានរំលាយចោលលោកថ្លាងបានចាប់ផ្ដើមផ្ដោតលើការងារធ្វើស្រែចម្ការបន្តិចបន្តួចធ្វើជាជាងផ្ទះនិងពឹងផ្អែកលើចំណូលមួយចំនួនដែលបានមកពីភរិយារបស់លោកក្នុងការលក់ផ្លែឈើនៅភ្នំពេញលោកមានប្រសាសន៍ថាលោកមិនសប្បាយចិត្តនោះទេដែលឃើញថាមានតែគណៈបកមួយគ្រប់គ្រងទាំងនៅថ្នាក់ក្រោមនិងថ្នាក់លើលោកបញ្ជាក់ថាការមានវត្តមានគណៈបកសង្គ្រោះជាតិរបស់លោកមានការតវ៉ាដេញដោលមតិនៅក្នុងសភានិងនៅថ្នាក់ក្រោមលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបាននិយាយការពារថាប្រទេសកម្ពុជាមិនមែនឯកបកនោះទេដោយសារមានគណៈបក20ចូលរួមការបោះឆ្នោតប៉ុន្តែរូបមន្តនៃការបែងចែកសម្លេងគឺគណៈបកប្រជាជនកម្ពុជាឈ្នះទាំងអស់លោកសុកអេសានមានប្រសាសន៍បន្ថែមថាការពីអណត្តិមុនរដ្ឋសភាមានតែឯកបកនោះទេដោយលោកថាតំណាងរាគណៈបកប្រឆាំងមិនដែលចូលរួមប្រជុំសភាហើយចាំតែបើកប្រាក់ខែតែប៉ុណ្ណោះអតីតតំណាងរាគណៈបកប្រឆាំងលោកម៉ៅមនីវ័នមានប្រសាសន៍ថាសភាឯកបកនឹងនាំឲ្យមានការដាក់ទណ្ឌកម្មដល់កម្ពុជាជាពិសេសទៅលើប្រព័ន្ធអនុគ្រោះការនាំចេញចម្ពោះអតីតមេឃុំចំបៃមកពីគណៈបកសង្គ្រោះជាតិលោកផនថ្លាងមានប្រសាសន៍ថាលោកមិនចង់ឃើញទណ្ឌកម្មដែលមានឥទ្ធិពលដល់ការបិទរោងចក្ររហូតធ្វើឲ្យប្រជាជនក្នុងភូមិរបស់លោកមិនមានការងារធ្វើនោះទេអានោះវាប៉ះពាល់ដល់កម្មកកម្មការនីយយើងហ្នឹងដែលគ្នាផ្ទនៈធ្វើពាក់លុយធនាគារទោះជាយ៉ាងណាលោកនៅតែចង់ធ្វើនយោបាយនិងសង្ឃឹមថាគណៈបករបស់លោកនឹងរស់ឡើងវិញរាយការណ៍ពីខេត្តតាកែវខ្ញុំសុននរិន VOA
អស់លោកអ្នកកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA សំឡេងសហរដ្ឋអាមេរិកពីរដ្ឋធានី Washington ក្រុមអង្គការសង្គមស៊ីវិលឥណ្ឌូនេស៊ីកំពុងសម្ដែងការព្រួយបារម្ភចំពោះការជ្រើសរើសរបស់ប្រធានាធិបតីឥណ្ឌូនេស៊ីលោក Joko Widodo នៅបព្វជិតអ៊ីស្លាមដ៏មានឥទ្ធិពលមួយរូបឲ្យធ្វើជាដៃគូឈរឈ្មោះបោះឆ្នោតសម្រាប់តំណែងជាអនុប្រធានាធិបតីការជ្រើសរើសនេះត្រូវបានអ្នកតាមដានស្ថានភាពជាច្រើនមើលឃើញថាជាវិធានការនយោបាយដ៏ឆ្លៀសវៃមួយដែលអាចនាំឲ្យមានការរឹតបន្តឹងបន្ថែមទៀតលើសិទ្ធិជនជាតិភាគតិចស្របពេលដែលមានការកើនឡើងនៅទស្សនៈអភិរក្សនិយមបែបសាសនានៅក្នុងប្រទេសឥណ្ឌូនេស៊ីដែលជាប្រទេសមានអ្នកកាន់សាសនាអ៊ីស្លាមច្រើនជាងគេបំផុតនៅលើពិភពលោកលោក Mark Weldon នៃ VOA រាយការណ៍អំពីរឿងនេះពីទីក្រុង Jakarta ប្រទេសឥណ្ឌូនេស៊ីហើយលោកភីសុភាដាជួនសេចក្តីប្រែសម្រួលដូចតទៅកាលពីពេលថ្មីៗនេះប្រធាននៃទឹកដីឥណ្ឌូនេស៊ីលោក Joko Widodo ដែលគេស្គាល់ជាទូទៅថាឈ្មោះ Joko Widodo នោះបានបញ្ជាក់អះអាងថាលោកពិតជាបានជ្រើសរើសលោក Maruf Amin ឲ្យធ្វើជាបេក្ខជនឈរឈ្មោះបោះឆ្នោតសម្រាប់តំណែងជាអនុប្រធាននៃទឹកដីឥណ្ឌូនេស៊ីពិតប្រាកដមែនលោក Maruf Amin គឺជាមេដឹកនាំកំពូលនៃអង្គការ Nahdlatul Ulama ដែលជាអង្គការអ៊ីស្លាមដ៏ធំបំផុតក្នុងប្រទេសឥណ្ឌូនេស៊ីនិងជាប្រធានក្រុមប្រឹក្សា Ulema ឥណ្ឌូនេស៊ីដែលជាក្រុមប្រឹក្សាអភិរក្សនិយមរបស់រដ្ឋាភិបាលឥណ្ឌូនេស៊ីទោះបីជាលោក Maruf វ័យ75ឆ្នាំរូបនេះមានបទពិសោធន៍នយោបាយខ្លះនៅក្នុងកិច្ចការងារនៅឯក្រុមប្រឹក្សាពិគ្រោះយោបល់របស់លោកប្រធាននាយកប្តីនៅក្រោមការដឹកនាំរបស់លោក Susilo Bambang Yudhoyono ដែលជាអ្នកកាន់មុខតំណែងជាប្រធាននាយកប្តីមុនលោក Joko Widodo ក៏ដោយក៏លោកគឺជាជំរើសមួយដែលគេមិនរំពឹងទុកទីភ្នាក់ងារព័ត៌មាន Reuters បានស្រង់សម្ដីរបស់លោកប្រធាននាយកប្តី Joko Widodo កាលពីពេលថ្មីៗនេះដែលបាននិយាយថាប្រហែលជាមានចម្ងល់ពីប្រជាជននៅទូតតាមប្រទេសឥណ្ឌូនេស៊ីអំពីថាតើហេតុអ្វីបានជាលោកបណ្ឌិតសាស្ត្រាចារ្យ Maruf Amin ត្រូវបានជ្រើសរើសនោះមូលហេតុគឺដោយសារតែលោកជាបុគ្គលផ្នែកសាសនាមានចំណេះដឹងម្នាក់លោកជូកូវីបានបន្តទៀតថាខ្ញុំគិតថាយើងបំពេញគ្នាទៅវិញទៅមករវាងជាតិនិងសាសនាទន្ទឹមនឹងនោះដែរគូប្រជែងសំខាន់របស់លោកជូកូវីគឺជាអតីតនាយឧត្តមសេនីយ៍យោធាម្នាក់ឈ្មោះ Prabowo Subianto ដែលធ្លាប់បានចូលរួមប្រកួតប្រជែងជាមួយនឹងលោកជូកូវីនៅក្នុងការបោះឆ្នោតប្រធានាធិបតីកាលពីឆ្នាំ2014លោកក៏នឹងមានការចូលរួមផងដែរពីលោក San Diego Uno ដែលជាអ្នកជំនួញទ្រព្យសម្បត្តិស្ដុកស្ដម្ភម្នាក់និងជាអភិបាលរងក្រុង Jakarta នៅក្នុងយុទ្ធនាការដ៏តានតឹងកាលពីឆ្នាំ2014ក្រុមរបស់លោក Prabowo ជារឿយៗតែងតែរិះរោបវិធីពណ៌នាលោកជូកូវីថាជាអ្នកមិនសូវគោរពចំពោះផលប្រយោជន៍របស់ប្រជាពលរដ្ឋកាន់សាសនាអ៊ីស្លាមស្របពេលដែលប្រជាប្រិយភាពរបស់លោកជូកូវីនៅតែកើនឡើងខ្ពស់ការស្ទង់មតិមួយរបស់អង្គការស្រាវជ្រាវនិងប្រឹក្សាសៃហ្វូមូយ៉ានីកាលពីខែធ្នូឆ្នាំ2017បានបង្ហាញថាការគាំទ្រលោកជូកូវីមានចំនួន 76% ដោយលក្ខណៈសម្បត្តិរបស់លោកតាក់ទិននឹងសាសនាអ៊ីស្លាមនៅតែជាចំណុចមួយដែលក្រុមប្រឆាំងអាចរិះគន់លោកបានដដែលលោកអ៊ីវ៉ាន់ឡាស្មាណាជាមណ្ឌលសិក្សាយុទ្ធសាស្ត្រនិងកិច្ចការអន្តរជាតិដែលមានមូលដ្ឋាននៅក្នុងទីក្រុង Jakarta បានបង្ហោះសារនៅក្នុងបណ្ដាញសង្គម Twitter ថាការជ្រើសរើសលោក Maruf នេះបានពង្រឹងនូវចំណុចរួមនៃសាសនានិយមនិងជាតិនិយមនៅក្នុងរង្វង់រដ្ឋាភិបាលចម្រុះដែលមានគណៈបកជាតិនិយមកណ្ដាលនិងគណៈបកអ៊ីស្លាមនិយមជាច្រើនកាលពីឆ្នាំមុនលោក Maruf បានដើរតួនាទីសំខាន់នៅក្នុងការផ្ដួលរំលំលោក Basuki Cahaya Purnama ដែលគេស្គាល់ថាឈ្មោះ Ahok ដែលជាអ្នកដើមកំណើតចិនកាន់សាសនាគ្រឹះលោកអាហុកដែលជាអតីតសម្ព័ន្ធមិត្តរបស់លោកជូកូវីនិងជាអតីតអភិបាលរដ្ឋធានីហ្សាកាតារុកនេះបានក្លាយជាមុខសញ្ញាវិប្រហារនៃយុទ្ធនាការរបស់ក្រុមជ្រុលនិយមដើម្បីទម្លាក់លោកចេញពីតំណែងបន្ទាប់ពីលោកត្រូវបានគេចោទប្រកាន់ថាបានប្រមាថគម្ពីរកូរ៉ាន់លោកសាស្ត្រាចារ្យ Edward Aspinall នៃសាកលវិទ្យាល័យជាតិអូស្ត្រាលីបានឲ្យដឹងថាJoko Widodo saw this massive Islamist mobilization against that Christian Chinese governor as a sign of how his own political career could come to an end. And since that time, he's been trying to shore up his position politically on the Islamic right, and in particular by appealing to prominent leaders of Nasrallah. Joko Widodo បានឃើញការប្រមូលផ្តុំតវ៉ាត្រង់ទ្រីធំប្រឆាំងនឹងអភិបាលក្រុងដើមកំណើតចិនកាន់គ្រឹះសាសនានេះថាជាសញ្ញាមួយដែលបង្ហាញថាអាជីពនយោបាយរបស់លោកអាចនឹងឈានដល់ទីបញ្ចប់ហើយតាំងពីពេលនេះមកលោកបានព្យាយាមបង្កើនជំហរនយោបាយរបស់លោកដោយផ្តោតលើសិទ្ធិរបស់អ្នកកាន់សាសនាអ៊ីស្លាមហើយជាពិសេសលោកបានអំពាវនាវដល់ថ្នាក់ដឹកនាំនានានៃអង្គការ Nahdlatul Ulama និងក្រុមប្រឹក្សា Ulema Indonesia
សម្ព័ន្ធមិត្តរបស់លោកជូកូវីបានប្រាប់ប្រព័ន្ធផ្សព្វផ្សាយក្នុងប្រទេសអនុនេស៊ីកាលពីពេលថ្មីៗនេះថាលោកអាហុកមិនខឹងចិត្តដាច់ខាតចំពោះជំរឿរបស់លោកជូកូវីនៅក្នុងការជ្រើសរើសអនុប្រធានាធិបតីរបស់លោកប៉ុន្តែបេក្ខភាពរបស់លោកម៉ារូហ្វត្រូវបានអត្ថបទបញ្ចេញមតិមួយនៅក្នុងកាសែត Jakarta Post ចាត់ទុកថាជាការអនុវត្តជាក់ស្ដែងខ្លាំងពេកអត្ថបទបញ្ចេញមតិនោះបានចោទសួរថាគ្រាន់តែសម្រាប់ផលប្រយោជន៍នយោបាយរយៈពេលខ្លីតើលោកជូកូវីហ៊ានលះបង់ចោលនៅទស្សនវិស័យរយៈពេលវែងសម្រាប់លទ្ធិប្រជាធិបតេយ្យនិងភាពចម្រុះជាតិសាសន៍ដែរឬទេលោក Andreas Hazono អ្នកស្រាវជ្រាវកិច្ចការអនុនេស៊ីរបស់អង្គការ Human Rights Watch បាននិយាយថា Ma'ruf Amin single-handedly drafted and helped pass the Religious Harmony Law in 2006It basically replaced the principle of religious freedom into religious harmony. ទូនីតិរបស់លោកម៉ារូហ្វនៅក្នុងការតាក់តែងសេចក្តីព្រាងច្បាប់ភាពសុខស្រួលគ្នានៃសាសនាឆ្នាំ2006ដែលសម្រាប់ជំនួសឲ្យគោលការណ៍សេរីភាពសាសនាមានន័យថាបេក្ខភាពរបស់លោកមិនល្អសម្រាប់សិទ្ធិរបស់ពលរដ្ឋឥណ្ឌូនេស៊ីដែលមិនមែនជាអ្នកកាន់សាសនាអ៊ីស្លាមរបស់ស្ត្រីឬក៏របស់សហគមន៍អ្នកស្រឡាញ់ភេទដូចគ្នាទេទីភ្នាក់ងារព័ត៌មានអន្តរជាតិរបស់ប្រទេសឥណ្ឌូនេស៊ីកាលពីឆ្នាំ2016បានដកស្រង់សម្ដីរបស់លោកម៉ារូហ្វដែលបាននិយាយថាយើងចង់ឲ្យមានការហាមឃាត់យ៉ាងតឹងរឹងចំពោះសកម្មភាពរបស់អ្នកស្រឡាញ់ភេទដូចគ្នានិងសកម្មភាពផ្លូវភេទខុសឆ្គងដទៃទៀតនិងចង់ឲ្យមានច្បាប់មួយដែលចាត់ទុកសកម្មភាពទាំងនោះថាជាបទឧក្រិដ្ឋលោកហាសណូបានបញ្ជាក់ថា Ma'ruf Amin also issued fatwa discriminating women ranging from female genital mutilationលោកម៉ារូអាមីនក៏បានចេញច្បាប់សាសនាអ៊ីស្លាមប្រឆាំងនឹងស្ត្រីផងដែរដែលហាមមិនឲ្យមានការវះកាត់ប្រដាប់ភេទស្ត្រីអពីពពាកុមារនិងបញ្ហាដទៃទៀតទាក់ទិននឹងស្ត្រីកាន់សាសនាអ៊ីស្លាមទុយមកវិញលោកប្រាបូវូនឹងប្រមូលផ្ដុំអ្នកចិត្តនិយមអ្នកផ្ដាច់ការនិយមនិងស្វែងរកភាពជាអ្នកដឹកនាំដ៏រឹងមាំនេះបើតាមការបញ្ជាក់របស់លោកអាស្ពីណុលលោកអ៊ូណូដែលជាមិត្តរួមការងាររបស់លោកប្រាបូវូនឹងជាអ្នកដែលមានតួនាទីសំខាន់ផងដែរនៅក្នុងយុទ្ធនាការទម្លាក់លោកអាហុកត្រូវបានគេជ្រើសតាំងឡើងបន្ទាប់ពីលោកបានសន្យាផ្តល់ប្រាក់ចំនួន 342,000 ដុល្លារអាមេរិកដល់គណៈបក Islamic PAN និងគណៈបក PKS លោកសែនឌីត្រូវបានគេស្គាល់ថាមកពីតំបន់កូរុនតាឡូនៃកោះស៊ូឡាវេស៊ីហើយលោកនឹងក្លាយជាបេក្ខជនតែម្នាក់គត់នៅក្នុងការបោះឆ្នោតប្រធាននាយកប្តីដែលមិនមែនមកពីកោះជ្វាໃນក្នុងប្រទេសដែលសម្បូរទៅដោយកោះរាប់ពាន់និងភាសារាប់រយនឹងជាប្រទេសដែលគ្របដណ្ដប់តាំងពីយូរយារណាស់មកហើយដោយភាគច្រើនជាជនជាតិជ្វានេះករណីនេះអាចបង្ហាញឲ្យឃើញពីកត្តាសំខាន់មួយនៅក្នុងការតាក់ទាញសម្លឹកឆ្នោតពីជនជាតិដើមភាគតិចជាពិសេសពីអ្នកដែលរស់នៅក្នុងតំបន់ស៊ូឡាវេស៊ីប៉ុន្តែគ្មានគណៈបកចម្រោះណាមួយត្រូវគេរំពឹងថានឹងផ្ដល់អធិភាពលើសិទ្ធិជនជាតិភាគតិចនៅក្នុងយុទ្ធនាការបោះឆ្នោតនោះទេលោកហាសណូបានបញ្ជាក់បន្ថែមទៀតថាចាប់តាំងពីជនជាតិភាគតិចអាម៉ាឌីយ៉ារហូតដល់អ្នកកាន់សាសនាអ៊ីស្លាមចាប់តាំងពីស្ត្រីរហូតដល់អ្នកស្រឡាញ់ភេទដូចគ្នាត្រូវបានសៃវានយោបាយទាំងពីរនេះច្របាច់បញ្ចូលគ្នាលោកបានបន្ថែមថាវាមិនមែនជាដំណឹងល្អនោះទេសម្រាប់អនាគតរបស់អ្នកទាំងអស់គ្នាក៏ដូចជាសម្រាប់អនាគតរបស់ប្រទេសឥណ្ឌូនេស៊ីផងដែរពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំភីសុភាដា VOAលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកខ្ញុំសមេតនឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់សូមអញ្ជើញលោកសមេតអរគុណពួកសមាជិកគ្រួសារកូរ៉េរាប់រយនាក់ដែលបានជួបជុំគ្នាក្រៅពីបានបែកខ្ញែកគ្នាជាង6ទសវត្សរ៍ចាប់តាំងពីសង្គ្រាមកូរ៉េមកបាននិយាយលាគ្នានៅថ្ងៃពុធនេះពួកមនុស្សចាស់ចាស់មកពីប្រទេសកូរ៉េខាងត្បូងប្រមាណ90នាក់និងពួកញាតិសន្តានរបស់ពួកគេដែលរស់នៅក្នុងប្រទេសកូរ៉េខាងជើងបានជួបគ្នាជាលើកទី3និងនៅថ្ងៃចុងក្រោយបំផុតនៅឯកន្លែងសម្រាកកាយនៅភ្នំគុំកាំងក្នុងប្រទេសកូរ៉េខាងជើងមានការបង្ហូតទឹកភ្នែកនៅពេលដែលញាតិសន្តានទាំងនេះបានអោបថើបគ្នានៅក្នុងអ្វីដែលប្រហែលជារយៈពេលចុងក្រោយបង្អស់ដែលគេជួបគ្នាជាមួយគ្នាក្នុងឋានៈជាសមាជិកគ្រួសារមានការជួបជុំគ្នាមួយលើកទៀតនឹងប្រព្រឹត្តទៅពីថ្ងៃសុក្រដល់ថ្ងៃអាទិត្យដែលមានតក្កិនទៅនឹងជនជាតិកូរ៉េខាងត្បូង
chiêng bay rồi nè. Nếp bà tam cá prap ở đấng đau cơ xuống bằng rút bằng luôn bà tích chết rồi bỏ rốt thập bí báo trong Seoul. ក្រុមហ៊ុនបណ្ដាញសង្គម Facebook និង Twitter បានបញ្ជាក់ថាពួកគេបានលុបចោលទំព័រគណនីរាប់រយដែលពាក់ព័ន្ធនឹងរដ្ឋាភិបាលរុស្ស៊ីនិងអ៊ីរ៉ង់នឹងមុនការបោះឆ្នោតសភាពាក់កណ្ដាលអាណត្តិប្រធានាធិបតីអាមេរិកចូលមកដល់នៅខែវិច្ឆិកាខាងមុខនេះក្រុមហ៊ុន Facebook បានឲ្យដឹងថាខ្លួនបានលុបចោលទំព័រ Facebook ចំនួន254និងគណនី Instagram ចំនួន116ដែលបានត្រូវបង្កើតឡើងនៅក្នុងប្រទេសអ៊ីរ៉ង់នឹងដែលជាផ្នែកមួយនៃយុទ្ធនាការផ្សព្វផ្សាយព័ត៌មានមិនពិតដែលសម្ដៅទៅលើប្រទេសមួយចំនួននៅលើពិភពលោកដែលនៅក្នុងនោះមានទាំងសហរដ្ឋអាមេរិកនិងប្រទេសអង់គ្លេសផងដែរក្រុមហ៊ុនបណ្ដាញសង្គមទាំងនេះបានធ្វើដូច្នេះបន្ទាប់ពីបានទទួលតម្រូវពីក្រុមហ៊ុនសន្តិសុខតាមអ៊ីនធឺណិត FireEye ដែលបានបញ្ជាក់ការពីថ្ងៃអង្គារម្សិលមិញថាគណនីទាំងនោះកំពុងផ្សព្វផ្សាយសារឃោសនារបស់រដ្ឋាភិបាលអ៊ីរ៉ង់ដែលនៅក្នុងនោះមានការពិភាក្សាអំពីការប្រឆាំងនឹងប្រទេសអារ៉ាប៊ីសាអូឌីតការប្រឆាំងនឹងប្រទេសអ៊ីស្រាអែលនិងមានការទូតុនទៅរកប៉ាឡេស្ទីនជាដើមតុលាការធម្មនុញ្ញក្នុងប្រទេសស៊ីមបាវេក្នុងទ្វីបអាហ្វ្រិកបានបើកសវនាការនៅថ្ងៃពុធនេះលើពាក្យបណ្ដឹងរបស់គណៈបកប្រឆាំងដែលប្តឹងប្រឆាំងនឹងលទ្ធផលនៃការបោះឆ្នោតប្រធានាធិបតីកាលពីខែមុនគណៈបកចលនាដើម្បីការផ្លាស់ប្ដូរបែបប្រជាធិបតេយ្យបានចាត់ប្រកាន់គណៈកម្មការរៀបចំការបោះឆ្នោតរបស់ប្រទេសស៊ីមបាវេថាបានលួចបន្លំការបោះឆ្នោតកាលពីថ្ងៃទី30ខែកក្កដាក្នុងទីនេះដើម្បីជួយលោកប្រធានាធិបតី Emmerson Mnangagwa និងគណៈបក ZANU PF របស់លោកវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmer.voanews.com